មូលហេតុអ្វីបានជាយើងចាំបាច់រៀបចំថ្នាលដើម្បីបណ្ដុះកូនបន្លែចាអ្នកគ្រូបានជាយើងចាំបាច់រៀបថ្នាលដើម្បីបណ្ដុះកូនបន្លែគឺវាងាយស្រួលក្នុងការដែលយើងកាលណាដែលយើងបណ្ដុះទៅយើងអាចដកកូនដែលធ្លោយកទៅដាំមុនដើម្បីងាយស្រួលថែទាំចំពោះកូនបន្លែដែលនៅតូចតូចក្រោយគឺយើងថែទាំជាបន្តបន្ទាប់អស់នៅចាអរគុណឯងអ្នកគ្រូចាអរគុណចាតោះមានចម្លើយផ្សេងទៀតអត់ប៉ារីសបាទអ្នកគ្រូដើម្បីងាយស្រួលក្នុងការឲ្យកូនដែលយើងបណ្ដុះនោះលូតលាស់បានល្អហើយនឹងអាចឲ្យកូនវាលូតលាស់បានល្អនឹងងាយស្រួលក្នុងការថែទាំហើយយ៉ាងម៉េចទៀតនឹងទទួលបានលទ្ធផលកូនបានល្អនឹងបានច្រើនចាអញ្ចឹងសរុបមកបន័យថាអមូលហេតុដែលថាធ្វើយើងចាំបាច់ត្រូវតែរៀបចំថ្នាលបណ្ដុះនោះទី1យ៉ាងម៉េចមិញងាយស្រួលក្នុងការដកយើងចាងាយស្រួលក្នុងការដកកូនដែលថាបើន័យថាយើងងាយស្រួលក្នុងការជ្រើសរើសកូនណាដែលមានសុខភាពល្អចាអញ្ចឹងយើងយកមកដាំនៅលើរងរបស់យើងអញ្ចឹងកូនបន្លែដែលមានសុខភាពល្អតើតែកូននោះយ៉ាងម៉េចឆ្លោះឆ្លោះចាវាឆ្លោះឆ្លោះវាមានដើមរបស់វានឹងគឺធំធំចារឹងល្អដើមរបស់វាហើយយ៉ាងម៉េចទៀតហើយងាយស្រួលក្នុងការថែទាំចាតើការរៀបចំថ្នាលដើម្បីបណ្ដុះកូនបន្លែនឹងមានប្រមាណយ៉ាងចាអ្នកគ្រូការរៀបចំថ្នាលដើម្បីបណ្ដុះកូនបន្លែគឺមាន2យ៉ាងទី1គឺការរៀបចំថ្នាលនៅផ្ទះដីហើយនឹងមួយទៀតការរៀបចំថ្នាលនៅលើរៀនឬក៏ធ្នើលើធ្នើលើធ្នើចារៀនផុតពីដីហ្នឹងចាអញ្ចឹងតើអាការរៀបចំរៀនថាការរៀបចំផ្ទាល់ដីនឹងតើគេរៀបចំយ៉ាងម៉េចចាអ្នកគ្រូរៀបចំថ្នាលផ្ទាល់ដីគឺដំបូងគឺយើងត្រូវកាប់ដីឬក៏ភ្ជួរដីហាលទុករយៈពេលកាប់ដីឬក៏ភ្ជួរដី2-3ដងហើយទុករយៈពេល7ទៅ10ថ្ងៃហើយត្រូវមានជម្រៅពី15ទៅ20សង់ទីម៉ែត្រហើយដើម្បីកម្ចាត់ស្មៅហើយនិងមេរោគហើយមួយទៀតគឺយើងត្រូវលើករងដែលមានកម្ពស់ពី 0.9 ម៉ែត្រទៅលើករងដែលមានតតឹងចាប់ពី 0.9 ម៉ែត្រទៅ1ម៉ែត្រហើយនឹងបណ្ដោយគឺចាប់ពី2ទៅ3ម៉ែត្រឬមួយក៏តាមស្ថានដីជាក់ស្ដែងហើយមួយទៀតគឺយើងត្រូវរដូវវស្សាគឺយើងត្រូវលើកពីរើករងដែលមានកម្ពស់ពី20ទៅ30សង់ទីម៉ែត្រឯរដូវប្រាំងគឺយើងលើកកម្ពស់លើករងដែលមានកម្ពស់ចាប់ពី15ទៅ20សង់ទីម៉ែត្រហើយយើងត្រូវមួយទៀតនោះគឺយើងត្រូវបាច់ផេះឬក៏កំបោរសដើម្បីសម្លាប់មេរោគហើយនឹងបន្សាបជាតិអាស៊ីតចាអញ្ចឹងដល់ពេលចុងក្រោយយើងត្រូវធ្វើយ៉ាងម៉េចដាក់ជី1គីឡូជីកំប៉ុង1គីឡូក្រាមក្នុង1ម៉ែត្រការ៉េហើយយើងដើម្បីត្របាត់រងហើយមួយទៀតនោះគឺយើងត្រូវកាប់ដីត្រឡប់ចុះឡើងដើម្បីឲ្យដីនឹងជីនោះវាចូលគ្នាហើយយើងរើសវាឲ្យស្មើស្មើចាអញ្ចឹងសំអាននឹងបន័យថាសកម្មភាពឬក៏របៀបដែលយើងត្រូវរៀបចំរងផ្ទាល់ដីចុះចំណាយរងផុតពីដីវិញបាទគ្រូរងផុតពីដីមិនមករដូវភ្លៀងគេច្រើនធ្វើនៅលើធុងឈើឬរៀនដែលមានតម្រោផុតពីដីចាហើយក្រាលចំបើងនៅបាតដើម្បីកុំឲ្យដីហូរចញ្ចូលហើយមិនតែមកយើងចាក់ដីដែលមានជីជាតិល្អកម្រាស់ពី10ទៅ20សង់ទីម៉ែត្រចាទី2យើងត្រូវយ៉ាងម៉េចកុំឲ្យយើងត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យសម្អាតវាឡើងស៊ីក្រពួយទី2ត្រូវលាបប្រេងម៉ាស៊ីននៅជើងតម្រោដើម្បីកុំឲ្យសម្អាតវាឡើងស៊ីក្រពស៊ីក្រពអីគេស៊ីក្រពពួយនឹងចាអញ្ចឹងមិនន័យថាទាំងអស់នេះមិនន័យថាជារបៀបនៃការរៀបចំរងផ្ទាល់ដីហើយនឹងរងផុតពីដីឬក៏ជាកសិករយើងភាគខ្លះគឺគេហៅថាលើរៀនហ្នឹងចា